នៅលើលោកនេះអត់មានមិត្តភ័ក្តិអត់មានសាច់ញាតិណាដែលស្រឡាញ់យើងពិតប្រាកដទេពេលដែលយើងមានលុយពេលដែលយើងមានឥទ្ធិពល OK គេរាប់អានយើងតែពេលដែលយើងអត់លុយមិនថាមិត្តភ័ក្តិសូម្បីតែគ្រួសារយើងក៏ចាត់ទុកយើងជាសត្រូវដែរអញ្ចឹងយើងចាំទុកហើយអ្នកដែលស្រឡាញ់យើងពិតប្រាកដអ្នកដែលនៅក្បែរយើងពិតប្រាកដគឺពេលដែលយើងគ្មានលុយហ្នឹងឯងពេលដែលយើងធ្លាក់ខ្លួនហ្នឹងឯងទើបយើងដឹងថាអ្នកណាជាមិត្តពិតប្រាកដហើយនៅក្បែរយើងពិតប្រាកដ មនុស្សគ្មានភាពស្មោះត្រង់គឺគ្មានសំណាងមនុស្សខ្ជិលច្រអូសគឺគ្មានឱកាសនៅក្នុងរឿងសាមកុកមានទស្សនៈមួយរបស់ស៊ឺម៉ាអ៊ីគាត់និយាយថាមនុស្សធ្វើការច្រើនសម្រាប់តិចរស់មិនបានយូរទេមានន័យថាមនុស្សដែលធ្វើការមិនគិតពីសុខភាពរស់មិនបានយូរទេហើយក៏មានគ្នាយើងយកទស្សនៈមួយហ្នឹងយកមកកេងបន្លំភាពខ្ជិលច្រអូសរបស់ខ្លួនដូចគ្នាមិនហ៊ានធ្វើការច្រើនទេខ្លាចហត់នឿយមិនហ៊ានធ្វើការឲ្យអស់ពីសមត្ថភាពទេខ្លាចរស់មិនបានយូរ។